ក្រុមហ៊ុនផលិតរថយន្តខ្នាតយក្សជប៉ុន Toyota ត្រៀមបោះនុយថ្មីផលិតឡានអគ្គិសនីដែលមានកម្លាំងសាកថ្មល្បឿនលឿនបំផុតដែលគេដែលចំណាយពេលត្រឹមតែ 10 នាទីទេតែមានសមត្ថភាពអាចជួយឲ្យរថយន្តជិះបានចម្ងាយ 1000 200 គីឡូម៉ែត្រ យោងតាមកាសែត The Economic Times បានចេញផ្សាយថា ក្រុមហ៊ុនផលិតរថយន្ត Toyota កំពុងតែសិក្សានិងរៀបចំផែនការមេដើម្បីផលិតឡានអគ្គិសនីដែលមានគុណភាពចូលប្រកួតប្រជែងជាមួយទីផ្សារប្រណាំងឡានអគ្គិសនីអាមេរិកដែលគម្រោងមួយនេះត្រូវបានចំណាយពេលសិក្សានិងប្រកួតស្មើជាមួយក្រុមហ៊ុន អាល្លឺម៉ង់ Mercedes-Benz ដើម្បីផលិតឡានថ្មីដែលប្រើប្រាស់អាគុយ លីथियम ប្រើប្រាស់វត្ថុធាតុដើមខ្ពស់ព្រោះដើម្បីឲ្យរថយន្តថ្មីនេះអាចផ្ទុកថាមពលបានកាន់តែច្រើនជាងក្រុមហ៊ុនផលិតរថយន្តមួយផ្សេង Mercedes គឺជាក្រុមហ៊ុនអាល្លឺម៉ង់ទទួលបានជោគជ័យលើការផលិតរថយន្តអគ្គិសនីជាច្រើនមកហើយជាពិសេស Mercedes ជាស្លាកយីហោរថយន្តមានគុណភាពកម្រមានដៃគូប្រជែងណាស់ជាពិសេស Mercedes ជួយឲ្យ Toyota កាន់តែខ្លាំងលើទីផ្សារឡានអគ្គិសនីប្រជែងជាមួយរថយន្ត Tesla ថែមទៀតហើយបើយើងនិយាយទៅដល់ក្រុមហ៊ុន Tesla ដែរដែលលោក Elon Musk ក៏ធ្លាប់ឲ្យវិស្វករអភិវឌ្ឍស្ថានីយ៍សាកថ្មល្បឿនលឿនមុនគេគឺប្រើពេលត្រឹមតែ 15 នាទីទេ អាចឲ្យរថយន្តបើកបរបានចម្ងាយ 321 គីឡូម៉ែត្រ ហើយអាគុយដែលមានសមត្ថភាពខ្លាំងនេះ Toyota នឹងញាត់ចូលទៅក្នុងរថយន្តរបស់ខ្លួនទាំងអស់នៅឆ្នាំ 2026 ខាងមុខឆាប់ៗនេះដែរ អញ្ចឹងអាចបញ្ជាក់បានថាបន្តិចទៀតទៅរថយន្តរបស់ក្រុមហ៊ុន Toyota ទាំងអស់នឹងប្រើប្រាស់អគ្គិសនី 100% ជាពិសេសពេលនោះយើងនឹងលែងពិបាកស្វែងរកទិញរថយន្តអគ្គិសនីដូចពេលនេះហើយ ដែលពេលនោះក្រុមហ៊ុនរបស់ Toyota នឹងមានរថយន្តអគ្គិសនីច្រើនជម្រើសឲ្យយើងជ្រើសរើសផងដែរ ហើយផែនការថ្មីមួយនេះដែលអនាគតក្រុមហ៊ុនធំៗនឹងចាប់ដៃគ្នាបង្កើនបច្ចេកវិទ្យាថ្មីនិងអភិវឌ្ឍបច្ចេកវិទ្យាកាន់តែទំនើបជាងមុនថែមទៀត